ដូចជាសួស្តីព្រះអបរស៊ីរបស់គ្នាមកជួយជំនុំខ្ញុំបាទ Viv រយសាវេរហើយ Sorry បងដែលខ្ញុំខាត់ធ្វើវីដេអូ game ជាង3 4ថ្ងៃមកហើយបាទ Let's go លោកឡាងវាចយមកហើយបាទ I need that shit you drop អញ្ចឹងខ្ញុំមកធ្វើវីដេអូចែកអញ្ចឹងណាyou think you're